តំបន់ទេសចរទាំងនោះមាននទីណាខ្លះតោះទៅទស្សនាទាំងអស់គ្នា1ភ្នំវ៉ាស៊ីនតោនសហរដ្ឋអាមេរិកកំពុងភ្នំវ៉ាស៊ីនតោនទទួលបានកំណត់ត្រាពិភពលោកដែលមានខ្យល់បក់លឿនបំផុតនៅលើភពផែនដីល្បឿនដែលបានកំណត់ត្រាខ្ពស់ជាងគេគឺ203ម៉ាយក្នុង1ម៉ោងប៉ុន្តែខ្យល់បក់ខ្លាំងមិនមែនជាបញ្ហាឬកង្វល់នៅក្នុងតំបន់នោះទេសីតុណ្ហភាពត្រជាក់ដែលអាចធ្លាក់ចុះដល់កម្រិតទាបបំផុតត្រឹមដល់40អង្សាសេនឹងការធ្លាក់ព្រិលយ៉ាងខ្លាំងធ្វើឲ្យភ្នំវ៉ាស៊ីនតោនជាកន្លែងគ្រោះថ្នាក់បំផុតបើទោះបីជាតំបន់នេះមានកម្ពស់ទាបបំផុតរបស់វាគឺ 6,288 ហ្វីតភ្នំវ៉ាស៊ីនតោនគឺជាកំពូលភ្នំខ្ពស់បំផុតមួយនៅលើពិភពលោករាងកាយរបស់មនុស្សនៅលើកំពូលភ្នំនេះវាអាចប្រៀបធៀបទៅនឹងអ្វីដែលជួបប្រទះនៅលើភ្នំអេវ៉ារេសដូចគ្នាពីភ្នំភ្លើងស៊ីណាបុនប្រទេសឥណ្ឌូនេស៊ីវាគឺជាភ្នំភ្លើងសកម្មមួយនៅលើកោះស៊ូម៉ាត្រាប្រទេសឥណ្ឌូនេស៊ីការរំខានបានកើតឡើងញឹកញាប់នៅទីនេះដែលធ្វើឲ្យមនុស្សរាប់ពាន់នាក់គ្មានទីជម្រកការផ្ទុះចុងក្រោយបំផុតបានកើតឡើងនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2016ការផ្ទុះនោះបានបំភីពពកអូស្មានកំទេចថ្មនិងផេះដែលពោពេញទៅដោយពពកពេញមេឃដែលមានកម្ពស់2500ម៉ែត្រហើយគ្មាននរណាម្នាក់ដឹងពីអ្វីដែលកើតឡើងនៅថ្ងៃស្អែកនេះទេ3កោះពស់ប្រទេសប្រេស៊ីលតំបន់នេះត្រូវបានគេស្គាល់ថាជាកន្លែងគ្រោះថ្នាក់បំផុតនៅលើភពផែនដីហេតុផលសម្រាប់រឿងនេះគឺសាមញ្ញណាស់កន្លែងនេះពោពេញទៅដោយពស់ពិសបំផុតនៅលើពិភពលោកក្រុមអ្នកស្រាវជ្រាវបានប៉ាន់ស្មានថាពស់5ក្បាលនៅក្នុង1ម៉ែត្រការ៉េដែលរស់នៅលើកោះនេះមានរឿងរ៉ាវជាច្រើនដែលមនុស្សបានស្លាប់ដោយសារពស់ពិសនៅលើកោះនេះហើយរឿងមួយក្នុងចំណោមរឿងនេះរំលឹកដល់អ្នកថែបង្គោលភ្លើងហ្វាដែលត្រូវបានគេវាយប្រហារដោយសត្វពស់ពិសបង្គោលភ្លើងហ្វារបស់ពស់ពិសនេះត្រូវបានប្រើដោយស្វ័យប្រវត្តិតាំងពីពេលនោះមកហើយរដ្ឋាភិបាលប្រេស៊ីលបានហាមឃាត់ភ្ញៀវទេសចរមិនឲ្យចូលមកកាន់កោះនេះទេ4ឧទ្យានជាតិម៉ាឌីឌីប្រទេសប៉ូលីវីនៅកន្លែងនេះពេលយើងបានឃើញជាលើកដំបូងវាជាទីកន្លែងដ៏ស្អាតបំផុតប៉ុន្តែវាក៏ជាកន្លែងគ្រោះថ្នាក់បំផុតផងដែរដោយសារតែជាតំបន់សម្បូរទៅដោយរុក្ខជាតិពលបំផុតនៅលើពិភពលោកការប៉ះពាល់ជាមួយរុក្ខជាតិណាមួយដែលដុះនៅក្នុងឧទ្យាននេះអាចបណ្ដាលឲ្យរមាស់ខ្លាំងរោលនិងវិលមុខសន្លប់ការកាត់ឬសូម្បីតែមុខរបួសតូចៗអាចឆ្លងជាប៉ារ៉ាសិតបាន5ជ្រលងភ្នំនៃការស្លាប់ខាំចេតការប្រទេសរុស្ស៊ីនៅចុងមុខពីប្រទេសរុស្ស៊ីក៏មានជ្រលងភ្នំមរណៈមួយដែលគ្រោះថ្នាក់បំផុតនៅលើលោកផងដែរវាក៏ស្ថិតនៅឆ្ងាយពីជ្រលងភ្នំកេសើដល់ល្បីល្បាញកំហាប់ខ្ពស់នៃអូស្មាន់ពុលដែលបានរកឃើញនៅតំបន់នេះបង្កមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់គ្រប់ភូមិរស់ទាំងអស់ទាំងរុក្ខជាតិនិងសត្វស្លាប់យ៉ាងឆាប់រហ័សខណៈពេលដែលមនុស្សចាប់ផ្ដើមមានអារម្មណ៍មិនស្រួលនិងមានគ្រុនក្តៅវិលមុខនិងគ្រុនញាក់6កោះវីគីនីនិងកោះម៉ាសែលកោះនេះគឺជាកោះមួយនៅក្នុងមហាសមុទ្រកោះនេះមកទៅដូចជាឋានសួគ៌ក៏ពិតមែនប៉ុន្តែវីគីនីអាតុលពិតជាកន្លែងសម្រាប់កម្មវិធីធ្វើតេស្តនុយក្លេអ៊ែរជាច្រើនដែលបានប្រែក្លាយជាកោះវីគីនីដ៏ស្រស់ស្អាតនៅតំបន់ដីទំនៀមវិសុសកម្មប្រជាជនត្រូវបានបង្ខំឲ្យបោះបង់ចោលផ្ទះសម្បែងរបស់ពួកគេហើយសម្បែងតែសប្តាហ៍ថ្ងៃនេះ
វានៅតែមានគ្រោះថ្នាក់ដល់សេរីរាង្គនៃការរស់នៅរបស់មនុស្សកម្រិតខ្ពស់នៃវិទ្យុសកម្មដែលកត់ត្រានៅទីនេះអាចបង្កឲ្យមានជំងឺមហារីក 7 ជ្រលងភ្នំមរណៈសហរដ្ឋអាមេរិកជ្រលងភ្នំមរណៈគឺជាកន្លែងដែលក្តៅបំផុតរបស់ផែនដីវាខ្សាច់ដល់គួរភ្ញាក់ផ្អើលនេះកត់ត្រានៅស៊ីតុណ្ហភាពខ្ពស់បំផុតដែលបានកត់ត្រានៅលើភពផែនដីរបស់យើងគឺ 56.7 องศาเซมันถ้าអ្នកមានភាពរងមាំយ៉ាងណានោះទេព្រះអាទិត្យរះនិងកម្ដៅហួតហែងនៃជ្រលងភ្នំមរណៈនេះនឹងធ្វើឲ្យអ្នកអស់កម្លាំងយ៉ាងលឿនដោយគ្មានទឹកអ្នកអាចរស់នៅទីនេះបានតែ 14 ម៉ោងប៉ុណ្ណោះ8វិលខ្សាច់ដានាគីនអេរីត្រាសីតុណ្ហភាពប្រៀបបានទៅនឹងឡដុតនំ ដែលជាញឹកញាប់ជាង150%ឬ50%នំភ្លើងសកម្មជាច្រើនដែលមានកម្ដៅក្នុងទឹកដែលជះជាតិពុលដែលវាពិបាកក្នុងការស្រមៃមើលពីទិដ្ឋភាពតំបន់ដានាគីលរបស់ទ្វីបអាហ្រ្វិកមនុស្សភាគច្រើនប្រហែលជានឹងចាត់ទុកកន្លែងដែលគួរឲ្យភ័យខ្លាចនេះថាជាឋានរស់នៅលើផែនដីប៉ុន្តែ វានៅតែទាក់ទាញអ្នកផ្សងព្រេងដល់ក្លាហានជាច្រើនអ្នកនៅលើជុំវិញពិភពលោកការទស្សនាវាខ្សាច់ដានាគីនដោយផ្ទាល់ខ្លួនគ្មានមគ្គុទ្ទេសឬគ្មានបទសោតគឺត្រូវបានគេហាមឃាត់យ៉ាងតឹងរ៉ឹង 9តំបន់ដំរីនៅច័ន្ទបុរីប្រទេសថៃនៅក្នុងតំបន់នៅប្រទេសថៃនេះនៅឯកសិដ្ឋានចិញ្ចឹមក្រពើម្ចាស់កសិដ្ឋានបានប្រើក្បួនពាសដែកបិទចិត្ត សម្រាប់ភ្ញៀវទេសចរមកទស្សនានិងឲ្យចំណីក្រពើវាជាក្បូនឈើមួយនៅលើធុងផ្លាស្ទិកនិងមានរបងហុំព័ទ្ធជុំវិញ10ភ្នំភ្លើងអឺតាលីប្រទេសអេសយូពីភ្នំភ្លើងក្នុងតំបន់អាហ្វ្រិកនៃប្រទេសអេសយូពីគឺជាភ្នំភ្លើងដ៏គ្រោះថ្នាក់បំផុតនៅលើភពផែនដី ការរំជួយដីកំពុងរៀបដាននៅតំបន់នេះដែលបង្កើតបានជារន្ធយ៉ាងជ្រៅជ្រៅបញ្ហានេះកើតឡើងដោយសារតែអឺតាលីមានបឹងកំទេចធូលី 2 នៅលើកំពូលភ្នំបរិមាណរលកធ្យូងដែលនៅក្នុងនោះត្រូវបានផ្លាស់ប្តូរជានិច្ចធ្វើឲ្យផ្ទៃផែនដីរំជួយឡើងនិងចុះជាញឹកញាប់ 11បឹងណាថនប្រទេសតង់សានីវាមើលទៅដូចជាទេសភាពនៅក្រៅភពប៉ុន្តែរូបភាពពិតប្រាកដនេះគឺពិតជារូបថតរបស់បឹងណាថននៅតង់សានីសម្បអំបិលអាកាលាំងនៅលើផ្ទៃបឹងមានគ្រោះថ្នាក់ណាស់សត្វទាំងអស់នឹងស្លាប់ដោយគ្រាន់តែវាទៅប៉ះជាមួយនឹងវាប៉ុណ្ណោះ សម្រាប់ហេតុផលជាក់ស្ដែងការហែលទឹកនៅក្នុងបឹងនេះត្រូវបានហាមឃាត់យ៉ាងតឹងរ៉ឹងហើយក្លិនដ៏ខ្លាំងក្លានៃអ៊ីដ្រូសែនសូភីលដែលចេញពីផ្ទៃទឹកពិតជាមិនអោយអ្នកកោតសរសើរពីទេសភាពដ៏ស្អាតនេះឡើយទាំងនេះគឺជាចំណេះដឹងប្លែកៗទាំង11នៅលើពិភពលោក